អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានំប្រិមត្តទាំងអស្ខ្នេជាទីមេត្រី។ដើម្បីសុខភាពអ្នកចិត្តខាងគ្រួសារមួយនៅបាត់ដំបងសរសេរអសោះបិទ្ធមុខផ្ទះដាក់ថាប្រយ័តផ្ទះមានកូនស្រីមកពីថៃខេត្តបាត់ដំបងបន្តពីប្រទេសថៃបានប្រកាសពីការបិទព្រំដែនកម្ពុជាថៃគ្រប់ជ្រោះដើម្បីបង្ការពីការឆ្លងរាតត្បាតនៃវិរុសកូវីដ -19 ។ ការពីថ្ងៃទី22ខែមិនិលឆ្នាំ2020កន្លងទៅនេះបានធ្វើឲ្យប្រជាជនខ្មែរដែលកំពុងរស់នៅនៅក្នុងប្រទេសថៃបានសម្រ وق ចូលមកកាន់ប្រទេសកម្ពុជាវិញយ៉ាងច្រើនក៏ក៏ទោះបីជាមានការវល់ត្រឡប់មកវិញនៅក្នុងប្រទេសទាន់ពេលវេលាក៏ដោយប៉ុន្តែអ្វីដែលធ្វើឲ្យមានការប្រយុទ្ធបារម្ភខ្លាំងពីសំណាក់ប្រជាជនទូទៅគឺការត្រឡប់ចូលនេះអាចនឹងមានការនាំចូលមកជាមួយនៅក្នុង COVID-19 យ៉ាងណាមិញក ਨੇ នៃ Facebook មួយដែលមានឈ្មោះថា សមន្តាមិញបានបង្ហោះរូបដែលមើលទៅគួរឲ្យហួសចិត្តព្រោះតើកោជាការបញ្ជាក់ពីការចូលរួមរបស់គ្រូសាខ្លួនជាមួយក្រសួងសុខាភិបាលដែលប្រកាសថាប្រជាជនដែលទៅមកពីប្រទេសថៃត្រូវនៅដែកដីលែក14ថ្ងៃដែរកញ្ញាន័យខាងលើបានបង្ហោះសារបែបលេងសើចថាទឹកច្រឡំថាផ្ទះមានឆ្កែកកាញ់ ដល់ការប៉ុនអសសសេនៅលើក្រដាសដាក់លើរបងផ្ទះគឺសសេថាប្រយ័តផ្ទះមានកូនស្រីមកពីថៃសូមបញ្ជាក់ថាផ្ទះគ្រួសារខាងលើមានទីតាំងនៅភូមិខ្នាយរមាសស្រុកបវលខេត្តបាត់ដំបង បន្តពីរូបភាពនោះត្រូវបានចែកចាយមានអ្នកលេងនៅលើបណ្ដាញសង្គមជាច្រើនបានបញ្ចេញយោបល់ពេញចិត្តយ៉ាងខ្លាំងជាមួយនឹងការសហការនេះនឹងស្នើឲ្យមានការចូលរួមពីប្រជាជនផ្សេងទៀតផងដែរដើម្បីកម្ចាត់ជំងឺ Covid-19 រ eal ដាល់បន្ថែមទៀតនៅកម្ពុជាចាតាមរយៈរូបភាពនេះយើងឃើញថាគួយអស់សម្ដែងបន្តិចហើយក៏សរសើរដល់គាត់ផងដែរដែលនឹកឃើញវិធី ជារួមចំណែកដល់សង្គមជាតិក្នុងការទប់ស្កាត់ការរីករាលដាលនៃ COVID-19 ដោយសារតែកូនស្រីរបស់គាត់ទៅតាមមកពីប្រទេសថៃដូច្នេះហើយបងប្អូនទាំងអស់គ្នាដែលធ្វើដំណើរមកកានស្រុកកំណើតវិញមិនថាប្រទេសណានោះទេ សូមមានការប្រុងប្រយ័ត្នក៏ដូចជានៅໄລយ៍ពីគេចំនួន14ថ្ងៃជិះវិញមានបញ្ហាកើតឡើងសារកូវីដ19ពីព្រោះថាវាឆ្លងលឿនណាស់យើងមិនអាចមើលឃើញនោះទេការពីប្រសើរជាងព្យាបាលចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា